មានឆ្ងល់ប្តីប្រពន្ធការអស់លុយវ៉ាម៉ឺននេះនេះមានប្លង់រឹងត្រឹមត្រូវហើយដើរជិះម៉ូតូជិះកង់ហាលទឹកភ្លៀងមិនខ្លាចផងហើយគ្រាន់តែពាក្យពីរម៉ាត់នឹងខ្លាចដែរប្តីប្រពន្ធនិយាយទៅមិនបាច់ខ្លាចទេមិនបាច់ខ្មាស់ទេចាប្តីប្តីទាំងអស់គ្នានេះកុំប៉ិនពេះរឿងរកស្រីក្រៅហ្នឹងត្រូវហ៊ានចេះសួរប្រពន្ធសុំគេបានអត់ចង់ក្បាច់អីក៏បានធ្វើអីក៏បានដែរប្រពន្ធបងចេះគ្រប់ក្បាច់មិនថាខ្ញុំមិនថាបងបងអ្នកដតីទេចេះគ្រប់ក្បាច់កុំអៀនចង់បានអីសុំប្រពន្ធចង់បានអីសុំប្រពន្ធកម្រិតធ្ងន់កម្រិតស្រាលសួរគាត់ដៃគូជីវិតយើងណាគ្រាន់តែរឿងពីរម៉ាត់នឹងសោះហ្នឹងចង់បានអីមិនស្កប់ស្កល់អីប្រាប់គាត់មកគាត់ជួយបានគាត់ធ្វើបានតាប្រពន្ធយើងអស់ចាណាខ្ញុំប្រាប់មានប្រពន្ធមួយមាន sensor 100ចាគាត់ដឹងគ្រប់បែបយ៉ាងទាំងអស់កុំខ្មាស់សុំគាត់ទៅ។